សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតស្រីស្អាតជីមីព្រមទទួលសំណើប្រសាទតាបុយពិធីការនេះដែលជើងស្រលូនកញ្ញាមេងខុននេះហាងជីមីបានបង្ហាញខ្លួននៅត្រនំថ្មីជាផ្លូវការទៅហើយនោះគឺស្ថានីយ៍ទូរទស្សន៍ ដែលនៅក្រោមការគ្រប់គ្រងផលិតរបស់វិជ័យតាបុយជាមួយរូបសម្រស់លេខត្រដែតនិងពូកែវោហាសាបកញ្ញាជីមីពិតជាគួរឲ្យទាក់ទាញខ្លាំងពិសេសថ្មីមាត់របស់នាងតែម្ដងប៉ុន្តែគេមិនទាន់អាចសន្និដ្ឋានបានទេថាតើជីមីនិងលេខធ្លោបានកម្រិតណាខណៈដែលកាលនៅត្រនំចាស់ភីអិនអិនស្រីស្អាតរូបនេះរះត្រដែតជាងពិធីការនីរួមត្រនំ វិជ័យតាបុយដែលជាប្រធានផលិតកម្មវិធីរបស់ម៉ៃធីវីបានឲ្យដឹងថាជីមីពិតជាចូលស្ថានីយ៍ទូរទស្សន៍មួយនេះមែនប៉ុន្តែលោកមិនអាចនិយាយរឿងកងត្រាឬលក្ខខណ្ឌបានទេគ្រាន់តែលោកសប្បាយចិត្តដែលបានទទួលពិធីការនេះដ៏មានសមត្ថភាពម្នាក់ទៀតរួមការងារជាមួយគ្នាតាបុយថាខ្ញុំបានដាក់សំណើទៅជីមីតែមិនបានអូសទាញយកគាត់ពីភីអិនអិនទេព្រោះគាត់ផុតកងត្រាហើយ គាត់បានទទួលយកសំណើរបស់ខ្ញុំហើយគាត់ចូលរួមជាមួយយើងបានពីសប្តាហ៍ហើយពួកយើងធ្វើការស៊ីចង្វាក់គ្នាល្អប៉ុន្តែខ្ញុំមិនអាចនិយាយបានទេថាគាត់កងត្រាជាមួយប៉ុស្តិ៍របស់យើងប៉ុន្មានឆ្នាំនោះព្រោះជារឿងដែលយើងមិនចង់បញ្ចេញឥឡូវគាត់កម្មវិធីបញ្ជាក់រត់ហ្នឹងគាត់ធ្វើពិធីការនីមួយសិនប៉ុន្តែនៅពេលខាងមុខគាត់មានកម្មវិធីថ្មីៗទៀតគ្រាន់តែខ្ញុំមិនអាចប្រាប់បានដោយសារតែខ្ញុំ ចង់ឲ្យកម្មវិធីយើងចេញមកគេឃើញតែម្ដងជីមីត្រូវបានថ្នាក់ដឹកនាំ PNN ព្យាយាមលួងលោមនាងឲ្យបន្តកងត្រាតែត្រូវបរាជ័យហើយនៅទីបំផុតនាងបានសម្រេចចិត្តទៅផ្ញើខ្លួននៅម៉ៃធីវីខណៈដែលស្រីស្អាតនិងមានសមត្ថភាពម្នាក់នេះជាមុខសញ្ញានៃទូរទស្សន៍ហងមាសប៉ុន្តែនាងបែរជាផាត់ចោលត្រនំធំនោះហើយមកចាប់ដៃជាមួយលោកតាបុយទៅវិញ វិជ័យតាបុយបន្ថែមថារឿងហ្នឹងខ្ញុំក៏មិនដឹងដែរថាមូលហេតុអីបានជាគាត់មិនទៅគេប៉ុន្តែគាត់មកយើងអានឹងតតែសួរជីមីបានដឹងច្បាស់ខ្ញុំសប្បាយចិត្តដែលជីមីទទួលសំណើរបស់ខ្ញុំប៉ុន្តែខ្ញុំមិនអាចនិយាយពីលក្ខខណ្ឌរវាងខ្ញុំនិងជីមីបានទេប៉ុន្តែតេតតងការថតស្ពតឬភាពយន្តវិញអានឹងនៅលើជីមីហើយយើងនឹងពិភាក្សាគ្នាតទៅទៀត ពិធីការនេះមេងខុននេះហៅជីមីធ្លាប់កាន់កម្មវិធីនៅទូរទស្សន៍ PNN នៅក្នុងកម្មវិធី Anchor Fansun និងហុងសុយបែបវិជាសាស្ត្រជាដើមមិនត្រឹមតែប៉ុណ្ណោះនាងជាពិធីការនីម្នាក់ដែលត្រូវប៉ាន់ធ្វើពិធីការនីតាមបណ្ដាកម្មវិធីធំៗរបស់ក្រុមហ៊ុន Agency ទាំងឡាយដែលនាងស៊ីថ្លៃមួយកម្មវិធី$500រយៈពេល3ម៉ោងដែលតម្លៃខ្លួននេះ ប្រដំប្រសងជាមួយនឹងអ្នកនាងខៀវសាន់សាណានិងវីជេណាណាជីមីអាចនិយាយបានបួនភាសាគឺខ្មែរអង់គ្លេសថៃនិងចិនកន្លងមកស្រីសារូបនេះមិនធ្លាប់បណ្ដើរគូស្នេហ៍ជាចំហឡើយប៉ុន្តែនាងថាឃើញគេមានគូស្នេហ៍ទៅដើរលេងនៅក្រៅស្រុងចិត្តចង់បានគូដូចគេដែរ ចាពេលនេះពិធីការនីដ៏ឆ្នើមរបស់ភីអិនអិនគឺបានបដូរត្រនំហើយគឺមកចូលកម្មវិធីបញ្ជាក់ឬអត់របស់ម៉ៃធីវីវិញដែលតាមសំណូមពរក៏ដូចជាសំណើរបស់តាបុយមិនដឹងថាលោកតាបុយមានលក្ខខណ្ឌអ្វីនោះទេបានជាកញ្ញាជីមីគឺព្រមទទួលសំណើនេះ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា